សូមស្វាគមន៍ចំពោះការមកកាន់មេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះយើងសិក្សាតទៅជាមួយនឹង concentric constraint ដែលជា constraint មួយធ្វើឲ្យចំណុចកណ្ដាលឬក៏ចំណុចផ្ចិតនៃធាតុមួយត្រួតស៊ីគ្នាអញ្ចឹងខ្ញុំចូលទៅបង្កើត sketch មួយแล้วខ្ញុំបង្កើតរង្វង់អូខេហើយមួយទៀតខ្ញុំបង្កើតរង្វង់មួយទៀតអូខេយើងមើលឃើញថារង្វង់2នេះគឺវាមានចំណុចកណ្ដាលផ្សេងគ្នានេះចំណុចកណ្ដាលផ្សេងហើយអានេះគឺជាចំណុចកណ្ដាលវាផ្សេងអញ្ចឹងប្រហែលខ្ញុំចង់ឲ្យវាត្រួតស៊ីគ្នាអញ្ចឹងខ្ញុំ select ទៅលើរង្វង់ទី1ក៏បានទី2ក៏បានហើយយើងចុច shift ចុចទៅលើទី2ហើយបន្តមកទៀតខ្ញុំចូលទៅកន្លែង more ហើយខ្ញុំយកពាក្យថា concentric click ទៅលើវាមកអញ្ចឹងគឺរង្វង់ផ្ចិតហ្នឹងគឺវាត្រួតស៊ីគ្នាទាំងពីរតែម្ដងចឹងដល់ពេលណាយើងធ្វើការ resize វាទោះបីយើង resize វាឬក៏យើង move វាយ៉ាងម៉េចក៏ដោយក៏វានៅត្រួតស៊ីគ្នាដដែលឥឡូវខ្ញុំលុបចេញហើយខ្ញុំចូលទៅបង្កើតធ្នូម្ដងខ្ញុំ click ទៅលើ arc អូខេហើយមួយទៀតខ្ញុំបង្កើតរង្វង់អូខេអញ្ចឹងឧបមាខ្ញុំចង់ឲ្យចំណុចដែលជាផ្ចិតនៃរង្វង់ត្រួតឬក៏នៅពីលើនៃផ្ចិតនៃធ្នូហ្នឹងអញ្ចឹងខ្ញុំ select ទៅលើរង្វង់ហើយខ្ញុំចុច shift ចុចទៅលើធ្នូបន្តមកទៀតខ្ញុំចុចកន្លែង more ហើយចូលទៅ constraint មួយឈ្មោះថា concentric click នៅលើវាមកអញ្ចឹងគឺវា move ចូលគ្នាតែម្ដងអញ្ចឹងគឺវាមានផ្ចិតរួមគ្នាទោះបីយើង click វាហើយយើង move វាឬក៏យើងធ្វើការ resize វាយ៉ាងម៉េចក៏ដោយក៏វានៅត្រួតស៊ីគ្នាដដែលអញ្ចឹងអានេះគេហៅថា concentric constraint សូមអរគុណសូមជម្រាបលា